សីមាធំពាត់ជុំវិញផ្ទះតាំងចិត្តចង់ស្ទះទៅណាមិនបានគេចោតអូនកោចង្រៃហួស្មានបុកលុយដោឋានចេញទៅបាត់ឥឡូវណាចាហើយកូនឯងធ្វើអីនៅលើហ្នឹងកូនមិននៅណាឲ្យកូនទៅណាម៉ែបើកូនទៅក្រៅគេបូលូរហូតហ្នឹងអើហើយនៅលើហ្នឹងកូនឃើញអីខ្លះដីថ្មភ្នំផ្ទះចាក៏រាប់អត់អើយទេមិនបាយរាប់ទេមកលេងជាមួយម៉ែអត់ខ្ជិលរាល់ថ្ងៃម៉ែដែរចាប់បិសាចក៏ខ្លាក់ក៏ខ្លាក់អត់ឈប់រាល់តែពេលដេកមិនបានផងមកបបួលលេងអីឈប់មកក្មេងតែយិនយិនម៉ែដឹងកុំនិយាយអញ្ចឹងមើលគ្មានបិសាចអីត្រូវចាប់ផងហ្នឹងក្រាញ់កាលមុនចង់លេងជាមួយម៉ែអីឥឡូវម៉ែទំនេរហើយអឺលេងតតសេឬអត់កូនម៉ែទៅទិញមកថ្មីថ្មីណាអើហើយបាម៉ែមិនវល់អញ្ចឹងហើយកូនទ្រាំលេងជាមួយចោហក់មកទៅទៅទៅហេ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  តែស្រីវាឲ្យក្រោះកាពីសិនទៅអីពាក់រកប្រកាច់ស្អីលេងសៃសោះហ្នឹងពាក់អាក្រោះដែរវាមិនដែលងាប់ទេកុំចេះមើលម៉ែទទួលមកកូនម៉ែមិនហើយម៉ែអើម៉ែមិនអីទេនេះមើលទៅអាក្រោះមកម៉ែអត់អីមែនហ្នឹងតោះលេងតទៅទៀតមកលេងជាមួយគ្នាលោកស្រីសម្រាប់តិចសិនទៅអីអត់ទេមិនបាច់ទេណាចាកំពុងលេងសប្បាយណាស់ខ្ញុំខានឃើញគេសប្បាយចិត្តអញ្ចឹងយូរហើយតែពេលយកចិត្តយកមកទៅស្រីវិចាអរិកាអូយមានបិសាលោកពុទ្ធបិសាប្រជាជនរបួសច្រើនណាស់សូមស្រីទៅកំចាត់ម៉ែទទួលអូយើងត្រូវទៅសងសឹកលបងណាគិតឲ្យច្បាស់មើលតិចប្រយ័ត្នណាចាដាក់ខ្ចប់ខ្ទប់ស្អីវាចេញពីផ្ទះអស់លោកអ្នកពុំឡើងវល់អស់ទៅហើយឆាប់ជារកវិធីសងសឹកកុំឲ្យវាចេះតែហ៊ានទៀតលបងណាសុំតោះខ្ញុំមកយឺតមិនបានមកយឺតឥឡូវធ្វើឥឡូវតែធ្វើអន្ទាក់ពិឃាតអន្ទាក់ពិឃាតទៅមើលខ្ញុំតែអាចឈើនៅលើស្ពានផ្ដាច់ជាពីរពេលណាចាស់ចំត្រូវ100%នឹងដឹងតែធ្លាក់ទៅក្រោមពេលធ្លាក់ទៅក្រោមហើយវានឹងជួបអន្ទាក់ពិឃាតទី2ខ្ញុំដាក់បាត់ត្រង់ឲ្យវាធ្លាក់លើវា100%ដឹងតែភ័យហើយយកផ្ទះក្បែរនឹងមកបាំងតែវាមិនដឹងទេថានឹងជាអន្ទាក់ពិឃាតទី3 100%វាច្បាស់ជារត់ពីដុំថ្មពេលហ្នឹង100%វាច្បាស់ជារត់ចូលក្នុងកាហែងមួយកិច្ចខ្លួនថានឹងគឺបំអន្ទាក់ពិឃាតទី4ខ្ញុំដាក់ពោះពឹសមួយនៅលើមែកឈើ100%វាច្បាស់ជាឡើងចង្អុលក្បែរនោះតែវាមិនដឹងថានោះជាអន្ទាក់ពិឃាតទី5ទេបើវាមិនចង់មកតិចទេ100%វាច្បាស់ជាលុកចូលក្នុងពួកនេះជាអន្ទាក់ពិឃាតចង់បញ្ចប់ក្រោយស៊ីមេរៀននេះចប់ធានា100%ថាក្មេងឈួតនឹងរៀងចាស់មកហើយឯងនេះឆ្លាតទៅពេលណាមកបាទខ្ញុំឆ្លាតយូរហើយចាំមើលបន្តិចទៀតដឹងតែល្អមើលល្អអឺកំណត់ឯងឲ្យអួយហ្មងតែខ្ញុំថារៀនស្ទើរបន្តិចមកចាក់បន្លាថែមទៅពេលធ្លាក់ចូលទៅដឹងតែមុតបកាច់តែហ្មងហើយរួចហើយនោមដាក់តិចទៀតទៅឲ្យកាន់តែអែមលបងណាច្បាស់ឬអត់ថាចង់ធ្វើបាបណាចាច្បាស់ហើយនេះណាបានទៅចេញពីផ្ទះនោះម៉ែហ្នឹងម៉ែហើយមិនអីទេបានលបងចង់បានអញ្ចឹងខ្ញុំមានតែជូនតាមសំណើជប់សិនយើងដូចនៅខ្វះអ្វីមួយបាយគេខ្វះមធ្យោបាយសម្រាប់បញ្ឆោតណាចាឲ្យឆ្លងស្ពានហ្នឹងណាស្រួលស្រួលហ្នឹងបន្លាចគេរត់លើស្ពានហ្នឹងហ៎បន្លាចម៉េចបន្លាចដូចនេះអូអូអូយជីវិតមានអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តអត់លបងណាលបងមានគេវាយខ្ញុំនៅផ្លន់កៅអៅខ្ញុំទៀតថ្ងៃនេះលេងប៉ុណ្ណឹងបានហើយស្អែកចាំលេងទៀតអូខេអាណាលេងជាមួយឯងអាក្មេងបិសាចមិញឯងថាម៉េចយ៉ាថាអាក្មេងបិសាច ចាំមើលលាក់អាកូននឹងម្ដងមើលយ៉ាមកហ៊ីមកយ៉ាហ៊ីមីមីកកភៀវភៀវភៀវវ៉ារីកាទៅយុទ្ធសិលប្រែកឡាយកហ៊ានអត់ ចាំងអើមិនអន់ទេហាប្រែខ្ញុំទៅជាស៊ុបពមែនមើល អូស៊ុបឆ្នាំដីបើដីបើស៊ុបឆ្នាំដីអូខេប្រែកឡាភិវៈមានជីវិតគ្រូធ្វើមិនទាន់បានផងយល់ឯងគួរតែរៀនមុនសាគ្រូសិនទៅបបបចាប់គ្រូឲ្យបលេងប្រែកឡាទៅឯង ស្មានតាអីបើលើឡើងរាក់កផែហ្នឹង រកតាអួតចឹងតើបើខ្លាំងកុំអួតជួបថ្មឲ្យខ្លាចទៅជាតុកព្រាមទៅ បានស្រួលសានហ្នឹងចាំតែមើលរោមីមីគូភៀវភៀវភៀវ ហឺរៀនតាមស្រួលដល់បយយើងរៀន60ឆ្នាំហើយនៅមិនទាន់ចេះផងសម្រាប់កូនក្មេងដូចឯងតលយាស៊ូស៊ូស៊ូខំរៀនឡាកូនសើ ទេវតាតូចទេវតាតូច អឺអឺអឺទៅយត់មកទៅធ្វើអី ខ្ញុំមកមើលណាចា អូខ្ញុំកំពុងបរៀនយុទ្ធសិលទេវតាឲ្យគេ ចុះគេនៅណា អូនៅនោះហាទៅណាហើយ ទេវតាតូចស្អីនោះ អើយអាកូនសិស្សគ្រូទៅជួយហើយអាអើអើអូអូ ណាចាកូនចាំមិនហើយស្អីគេនេះ អើអត់ដល់ស្អីយកមកធ្វើចឹងហ៎ ឆាប់ជួយគេទៅ បាទចាំទៅគ្រូបឋមអាយ៉ាអូយកែពុះ វ៉ាកូនលែកកម៉ែអីប្រែកែមកទៅជំនួសបាន ហើយសះកាកាមានអីទៅបបា អូយកវា60ឆ្នាំបើទៅអត់បានផងអាពុយមិនដងម៉ែអូយប្រាប់គ្រូទីបាទគេធ្វើបាច់ទៅ បង្រៀនយុទ្ធសាស្ត្រខ្ញុំថែមទៀតមកចាំខ្ញុំប្រាប់ អូមកដល់មកដល់ឯងទៅភ្លើងគ្រូនឹងបរិទ្ធឯងពីវិបភ្លើងបបអារម្មណ៍គិតពីភ្លើងមកចេញម្ដងទៀតទៅលើដៃហើយវិញគេ ម៉ែភ្លើងម៉ាក់ស្អីដូចផោមអញ្ចឹង ហើយគ្រូត្រូវពើឲ្យសុបលៃអត់ខំបាស់ទេរកខគ្រូបសាប់បសាប់ចាំគ្រូសាប់ពុសិនអូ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 យកអត់បានទេអាយយកយកគ្រូទៅយក គ្មានបញ្ហាវ៉ារបស់ស្អីក៏ច្រើនម៉េះចាំមានបងចាំមួយសម្បត្តិ ទេ ទៀត បីវាខឹងអ ហេហើយចានេះស្អីគេស្អាតម៉េះ អូអារំពេញភ្លើងបីខៀ ហ៎លំបែងភ្លើងហ៎ អឺយ៉ាកុំប៉ះហុកតា កងតាក់អីគេ ណាចាកូនស្អីដាក់ខ្លួនហ្នឹង ទេវតាតូចយកមិនហើយអូខេគួនឆាដាណាចាមកបើខ្ញុំទៅគ្រូខ្ញុំបរិសុទ្ធសិលដល់ឯងមួយអ្នកកំចាត់មួយសាច់ការពារប្រជាជន ស្អីអ្នកកំចាត់បៃសាចការពារប្រជាជនណាខ្ពើមខ្ញុំលែងចង់រៀនស្អីទៀតហើយឯណាច្រកចេញ អូចកចេញពីពិភពនេះចតប្រៅជួទឹកនេះទៅអាចចេញទៅរួច អូខ្ញុំយល់ហើយគ្រប់គ្នាចង់ឃុំខ្ញុំក្នុងគុកកំណោនេះអេអត់ទេកូនកន្លែងនេះមានទេសភាពស្អាតមិនសមថាគុកទៅកុំគិតអាក្រក់ពេកកូនពូជឲ្យខ្ញុំរៀនសារដើម្បីការពារในស្រុកឈួតអស់នោះខ្ញុំសុខចិត្តដេកលេងល្អជាងណាចាម៉ែយល់អារម្មណ៍កូននៅស្រុកទាំងនោះនាំគ្នារើអង្គររហូតមកមកពេលអញ្ចឹងបានកូនស្អប់ពួកគេតែរឿងនឹងបន្តគេអត់បានទេមកពីពួកគេអត់ទាន់ស្គាល់កូនច្បាស់មិនដែរ ដល់ប្រុសតើអូយលឿនលឿនទៅជំនួសបាន ហើយសះកាកាមានអីតែបបាក់ អូយវា60ឆ្នាំបើធ្វើអត់បានផងអាពយមិនដឹងម៉ែអូយបែបគូទីបាទគេធ្វើបាច់ទៅ បង្រៀនយុទ្ធសាស្ត្រខ្ញុំថែមទៀតមកចាំខ្ញុំប្រាប់ អូយមកដល់មកដល់ឲ្យវាជិះភ្លើងគ្រូនឹងបង្រៀនឯងពីវិទ្យាភ្លើងរបស់អារម្មណ៍គិតពីភ្លើងមកចេញកម្ដៅទៀតទៅលើដៃហើយវិញគេ ហេភ្លើងម៉ាក់ស្អីដូចផោមអញ្ចឹង ហើយគ្រូត្រូវពើឲ្យសុបលៃអត់ក្បាស់ទេរកខគ្រូប្រសាប់ប្រសាប់ចាំគ្រូប្រសាប់ពុសិនអូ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 យអត់បានទេឲ្យយកគ្រូទៅទៅ គ្មានបញ្ហាវ៉ារបស់ស្អីក៏ច្រើនម៉េះចាំមានបងចាំមួយសបកទៀត លេងវាខឹង ហេហើយចានេះស្អីគេស្អាតម៉េះ អូអាលំពេញភ្លើងបីខៀ ហ៎លំពេញភ្លើងហ៎ អឺយ៉ាងក៏ប៉ះកងតា កងតាអីគេ នេះជាកូនស្អីដាក់គ្រូហ្នឹង ទេវតាទូយ៉ាងម៉េចហើយ អូខេគួរឆាដាណាចមកពេលខ្ញុំទៅគ្រូខ្ញុំបរិសុទ្ធសិលដល់ឯងមួយអ្នកកំចាត់មួយសាច់ការពារប្រជាជន ស្អីអ្នកកំចាត់បីសាច់ការពារប្រជាជនណាខ្ពើមខ្ញុំលែងចង់រៀនស្អីទៀតដែរឯណាច្រកចេញ អូចောက်ចេញពីពិភពនេះចောက်ដល់ប្រោជួទឹកនេះទៅអាចចេញទៅរួច អូខ្ញុំយល់ហើយគ្រប់គ្នាចង់ខំខ្ញុំក្នុងគុកកំណូនេះអេអត់ទេកូនកន្លែងនេះមានទេសភាពស្អាតមិនសមថាគុកទៅកុំគិតអាក្រក់ពេកកូនពូជឲ្យខ្ញុំរៀនសារដើម្បីការពារในស្រុកឈួតអស់នោះខ្ញុំសុខចិត្តដេកលេងល្អជាងណាចាម៉ែយល់អារម្មណ៍កូននៅស្រុកទាំងនោះនាំគ្នារើអាងកូនរហូតមកមកពេលអញ្ចឹងបានកូនស្អប់ពួកគេតែរឿងនឹងបន្តគេអត់បានទេអាលេងជាមួយខ្ញុំឬអត់អឹម អើយណាចា អើយអើយមិនក៏ចេញមកបានអូយមិនយក អើយឆាប់រត់តើ អើយឆាប់ទៅទៅឆាប់រត់អូយលឿនលឿន បិសាចមកពេលនរកណាទៅនរកនឹងវិញទៅទៅទៅងាប់ទៅអាកូនបិសាចទៅងាប់ទៅ វិញទៅបិសាចអាកូនបិសាចនេះណាចាកូនកុំបាក់ទឹកចិត្តអីពេលកូនហាត់រៀនចប់កូនអាចទៅកំចាត់បិសាចជាមួយពុកម៉ែដើម្បីប្រជាជនដើម្បីប្រជាជនល្ងីល្ងើអស់ហ្នឹងដែលចាំទៅពួកហ្នឹងចាំថាកូនជាបិសាចឲ្យកូនទៅហែកមាត់ពួកហ្នឹងវិញបានត្រូវណាចាកូនហើយ មើលទៅពុកត្រូវតែប្រាប់ការពិតឲ្យកូនដឹងហើយកូនដឹងទេមិនបានតែគ្រប់គ្នាគេខ្លាចកូនព្រោះតែសញ្ញាណពិតរបស់កូនកូនគឺជាកូនធម្មពលទេវតាអូត្រូវត្រូវត្រូវកូនធម្មពលទេវតាកូនកាត់មកជាមួយអំណាចឋានសួគ៌អញ្ចឹងឲ្យបានគេខ្លាចម៉ែក៏ហក់ទេដឹងកូនឯងមិនគិតទេម៉ែនឹងពុកកូនជាមនុស្សម៉ែនឹងអាចបង្កើតកូនបិសាចបាននោះហាហើយចាំម៉ែមិនប្រាប់គេថាកូនជាចម្រើពីឋានសួគ៌ បើចិត្តទៅដល់ប្រាប់គេទេព្រោះអាកំបងឋានសួគ៌ឯងគាត់តែជាជំរឿឋានសួគ៌ដែលអាចខ្លាចជាទេវតាអញ្ចឹងហើយបានតែគ្រូឯងនឹងខំប្រឹងរៀន ទេវតាពេលនេះកូនមិនគួរខឹងគេទេកូនត្រូវតែខំរៀនយុទ្ធសាស្ត្រហើយកំចាត់បិសាចធ្វើឲ្យគេដឹងថាកូនគឺជាមនុស្សល្អបើកូនធ្វើល្អដាក់គេពួកគេក៏គិតល្អលើកូនដែរ 2ឆ្នាំក្រោយមក ប៉ុណ្ណឹងស៊ីភ័យ ខ្លាំងពេកហើយអត់រាប់ទេខ្ញុំចាក់ឡើងវិញទៅ ui một lại luôn gặp gọt nhớ lọc xì ô lại đi អូកន្លែងនោះហើយហើយឃើញអត់គាត់សម្រាប់បិសាចឆ្អឹងប្រហែលក្បាលសោះឲ្យសម្រាប់ដោយតែមនុស្សរាប់សិបនាក់មិនមែនមនុស្សមែនតែនផងខ្វល់ឲ្យខ្វល់ម៉ែភារកិច្ចរបស់អ្នកកម្ចាត់បិសាចគឺត្រូវកម្ចាត់បិសាចនិងជួយមនុស្សទេវតាតូចដកលំពេញនៅកណាត់ក្រហមពីគេទៅបើគេមិនចេះគ្រប់គ្រងអារម្មណ៍ទេកុំអាវុធខ្លាំងខ្លាំងចឹងតែគេប្រើដកក៏ដករើក៏មិនចង់បានទេអើក៏រៀនយុទ្ធសាស្ត្រចេះអស់ហើយឲ្យកូនតែកម្ចាត់បិសាចបានមិនបានចាប់ពីថ្ងៃនេះទៅកូនត្រូវរៀនសមាធិរៀនឲ្យចេះពីរបៀបគ្រប់គ្រងអារម្មណ៍កាលមុនឲ្យកូនរៀនយុទ្ធសាស្ត្រកម្ចាត់បិសាចឥឡូវកូនចេះហើយមិនឲ្យកូនចេញពីកន្លែងនេះបើពុកមិនព្រមកូនចេញមិនបានទេកូនចេញមិនបានទេជក់តាប់ឆាប់បាក់ច្រកចេញភ្លាមអាយយកតាំងពីកាលណាចាកូនទៅចាប់បិសាចឲ្យប្រជាជនហើយពុកចាំមើលទៅ លោកមកឲ្យស្ដៀងពួកអាចៅលុយរឿងពី KH Diamond មែនអាបិសាចឆាប់លែងកូនឆ្កែភ្លាមអពូយឲ្យថាមិនវិញឆ្កែកំរត់ចេញមកឆាប់ចេញមកភ្លាមអីគេនោះអើឆាប់ភ្លាមហើយផ្នែកមើលខ្ញុំចាប់បិសាចទៅហាហាចេញមកអាបិសាចហាអូកែពួនណាដឹកឯងយ៉ាងខ្ទេចអើហើយហាហើយហើយអាបិសាចកុំរត់យ៉ាតើ អឺអឺណាចាចាប់អូនខ្ញុំហើយ មកឡងតបចាប់យកបានមកឈុំខ្ញុំមកកក់ទឹកសមុទ្រ10គីឡូទៅជាតកកហើយឯងរត់មិនរួចទេបិសាចឆាំលេងក្មេងស្រីភ្លាមទៅចុះឯងជាពីណាអបអូនកុំខ្លាចចាំខ្ញុំជួយបងអូនឯងស្អីគេសួរម្ដងទៀតលេងក្មេងឬអត់បង្កភ្លាមខ្ញុំតាមបិសាចនេះមួយថ្ងៃហើយកុំចង់ស៊ីពេអូនវាថៃឯងខ្ញុំខំជួយណានៅស្ងៀមកុំចេះដឹងរឿងគេអបអូនមិនក៏អូខេឥឡូវចាប់ផ្ដើមសារថ្មីអបិសាចឆាប់ឡើងក្មេងភ្លាមឯងមិនមែនក្មេងធម្មតាទេក៏មកចេះ លែកខ្ញុំលែកខ្ញុំលែកខ្ញុំថាលែកខ្ញុំ យស្អីគេនេះហ៎មិនបានចឹង មកជួយខ្លួនឯងនោះមើលពពុះយើងមានពឹសឲ្យតែប៉ះកន្លែងណាទៅជាថ្មកន្លែងនោះភ្លាមមិនក៏មិនហៅមកចាំយើងទៀតមកស្ងៀមធ្វើអីអត់ចង់ហើយចាំមើលយើងស៊ីក្មេងនេះឲ្យមើល ចង្រៃបើខ្លាំងវាយមួយស្មើកំលែងខោច នោះត្រូវពឹសមួយសាច់ទៅបានយើងតែមិនពឹសកន្លងយើងគេមិនស្រោចពេញលើខ្លួនឯងឯងដឹងតែចំឯអាវ៉ាឥឡូវអស់ទៅដល់វិញនឹងដាក់ក្បាលឯងម្ដងហើយមកខ្លាំងជួលបាយជើម